នៅលើលោកនេះរបស់ដែលស័ក្តិសមបំផុតសម្រាប់យើង គឺជារបស់ដែលយើងមាននឹងឯងរស់នៅរាល់ថ្ងៃអត់ខ្វះទេអ្នកនិយាយថាអានេះបានសមនឹងយើងអានោះបានសមនឹងយើងឡានធំមិនសមនឹងយើងផ្ទះធំមិនសមនឹងយើងបែបនេះបានសមបែបនោះបានសមតែអ្វីដែលសមនឹងយើងពិតប្រាកដគឺអ្វីដែលយើងកំពុងមាននឹងឯងលទ្ធភាពដែលយើងកំពុងមាននឹងឯងគឺជាអ្វីដែលស័ក្តិសមបំផុតសម្រាប់ជីវិតរបស់យើងអ្នកណាថាអីសមជាមួយយើងអត់សំខាន់ទេ សំខាន់ថាតើលទ្ធភាពរបស់យើងមានអ្វីដែលសមនឹងជីវិតរបស់យើងជិះម៉ូតូកញ្ចាស់តែម៉ូតូនឹងយើងខំរលុយទិញវាវាជូនយើងទៅធ្វើការរាល់ថ្ងៃរស់នៅផ្ទះតូចរស់នៅផ្ទះជួលគេផ្ទះបងមលុះអានឹងជាផ្ទះដែលយើងជួលគេដែលយើងបង់គេដោយលុយញើសឈាមរបស់យើងវាជួយឲ្យយើងគេងលក់ស្រួលរាល់យប់វាជួយបិទបាំងភ្លៀងខ្យល់របស់យើងរាល់ថ្ងៃជិះឡានតូចជិះឡានទាបអានឹងជាលុយដែលយើងខំរស់ដើម្បីទិញវាវាជួយយើងឲ្យទៅធ្វើការរលុយរាល់ថ្ងៃយើងមានអីត្រូវរីករាយជាមួយអានឹងកុំរស់នៅដោយមានសម្ពាធកុំរស់នៅដោយគ្មានកម្លាំងចិត្តដើម្បីរស់កុំរស់នៅបែបល្វើល្វាយទៅតាមគេសន្មត់វាអត់ត្រឹមត្រូវទេនៅលើលោកនេះរបស់ដែលស័ក្តិសមបំផុតសម្រាប់យើង គឺជារបស់ដែលយើងមាននឹងឯងរស់នៅរាល់ថ្ងៃអត់ខ្វះទេអ្នកនិយាយថាអានេះបានសមនឹងយើងអានោះបានសមនឹងយើងឡានធំ